វិជ្ជការឆ្នាំ2000ហើយអត់លេខ23គាត់ថាសំខាន់លើខ្លួនយើងហ្នឹងមិនសំខាន់លើចាស់ប្រហែលទេអាចារ្យបង្រៀនគ្រាន់តែជាអ្នកប្រាប់ផ្លូវជាអ្នកដាស់តឿនទេដែលសំខាន់គឺនៅលើខ្លួនយើងជាអ្នកមានស្មារតីថាតើអញមកទីនេះដើម្បីអ្វីសំខាន់ប៉ុណ្ណឹងទេនឹងសួរខ្លួនឯងឆ្លើយខ្លួនឯងតាំងមកទីនេះដើម្បីចម្រើនកម្មដ្ឋានអប់រំចិត្តហើយសួរខ្លួនឯងថាតើខ្លួនអញនេះបានគុណធម៌អីខ្លះហើយឬនៅនឹងឆ្លើយតបខ្លួនឯងទៅថាបានឬអត់គឺដឹងហើយអញ្ចឹងបើសិនជាអត់បានទេតើមានបានគិតថាអីចុះបើសិនជាអត់បានអញ្ចឹងដល់ស្លាប់ទៅបានអីទីតឹងសួរឯងអញ្ចឹងទៀតណាតែសួរតទៅម្ល៉េះហើយដល់ដល់ពេលសតិស្មារតីនេះចេះតែគិតជាប់អញ្ចឹងទៅកើតចិត្តប្រឹងចាំបានអត់ទៅរវីនេះចាំបានតែចាំបានព្រឹងធ្វើសមាធិជាប់មិនអត់មាននរណាមួយទៅដាស់ទឿនទៅប្រាប់ទៅប្រាប់ថាឲ្យណៃហ្នឹងទៅប្រឹងទៅទៅអង្គុយទៅអត់ទេគឺស្ដីប្រឹងប្រែងនិងស្ដីព្យាយាមហ្នឹងគឺកើខ្លួនឯងមានសតិមានសម្បជញ្ញៈហ្នឹងប្រឹងប្រែងដោយខ្លួនឯងអត់មានលំបាកឥឡូវក្នុងពេលល្ងាចនេះណាសូមបញ្ជាក់អំពីវិធីចម្រើននៅអានាបានសតិនៅក្នុងរយៈកាល7ថ្ងៃនេះគឺយើងមិនទាន់សិក្សាកម្មដ្ឋានអីដតៃទេគឺយើងទៅសិក្សាអំពីអានាបានសតិដើម្បីអប់រំចិត្តបន្ទុំនៅក្នុងសិលនៅពេលណាចិត្តយើងបរិសុទ្ធស្អាតហូរផង់ដោយការចម្រើននៅអានាបានសតិសិលដែលយើងសមាទានហើយមានសិល5និងសិល8ឬក៏សិល10នោះក៏បរិសុទ្ធសិលនោះមានកម្លាំងសិលនោះមានអានុភាពអាចញ្ញាណនៅសមាធិចិត្តមានឧបចារឈានឬក៏បឋមឈានឲ្យកើតឡើងបានដូច្នេះក្នុងរយៈកាល7ថ្ងៃនេះគឺជាពេលវេលាដែលយើងត្រូវរក្សាសិលអប់រំសិលចម្រើនសិលព្រោះសិលនេះមានប្រយោជន៍សិលកម្ចាត់បង់នៅពីអ្នកដែលបានតាំងសិលយើងស្លាប់លឺហើយពីដើមមកឥសីតាំងសិលឥសូតាំងសិលយៈតាំងសិលណាគឺគេនៅក្នុងរយៈកាល7ថ្ងៃគេអប់រំសិលគេតាំងសិលគេធ្វើសិលគេឲ្យគុតមុតឲ្យបរិសុទ្ធដើម្បីទទួលយកនៅផលប្រយោជន៍អីមួយដែលកើតអំពីការតាំងសិលរបស់គេសម្បីបុគ្គលដែលកាន់សាសនាខាងក្រៅក៏គេរាប់អានសិលព្រោះសិលនេះឯងធ្វើឲ្យមុនវិជ្ជារបស់គេពូកែស័ក្តិសិទ្ធអ្នកដែលមានមន្តអាគមសាបសូន្យមិនខ្លាំងពូកែដែលសាសិលរបស់គេដាច់ចុះធ្លាក់ចុះអញ្ចឹងបានសិលលោកទុកដូចជាក្បាលនោះមនុស្សយើងកាលណាគ្មានក្បាលគឺមិនអាចរស់តែកាត់ក្បាលចេញហើយគឺអស់មានកន្លែងរស់ហើយស
សិលលោកទុកដូចជាដំបូលផ្ទះបើសិនជាដំបូលផ្ទះនោះមិនចិត្តទេដល់ពេលព្រៀងធ្លាក់មកវលិចដល់វលិចមកគឺអីវ៉ៃវ៉ាន់កន្ទេលមកពួយខ្នើយរបស់អ្វីក៏វាຕົកផុយរលួយដោយសារទឹកច្រោះសំខាន់ណាស់យ៉ាងណាមិញយោគីអ្នកចម្រើនកម្មដ្ឋានបើសិនជាអត់មានសិលទេគឺអត់មានអីទីពឹងសម្រាប់ចិត្តស្ងប់ទេអញ្ចឹងបានសានលោកទឹកដូចជាផែនដីសម្រាប់អ្នកកាត់ព្រៃបើចង់កាត់ព្រៃតើទៅឈើលើផែនដីសុខបើជើងជាន់ផែនដីមិនសុខទេកាន់កបិតទៅកាត់ព្រៃគុំឫស្សីក៏កាត់មិនបានយ៉ាងណាបកគលអ្នកចង់បាននៅសមាធិចិត្តបើសិនជាសិលអត់បរិសុទ្ធទេពេលចម្ដានសមាធិចិត្តនោះក៏តែងតែកើតនៅវបដិសារីរន្ធត់ញាប់ញ័រភ័យខ្លាចម្ល៉េះហើយសមាធិអត់អត់កើតទេព្រោះចិត្តវាអត់អត់ស្ងប់អត់ស្ងប់ចេះតែរន្ធត់ញាប់ញ័រដោយនឹកឃើញនៅអំពើដែលខ្លួនបានធ្វើអំពីថ្ងៃមុនដូច្នេះសិលណាដែលបកគលបានអប់រំហើយបានសង្រួមហើយបានធ្វើឲ្យគុតមុតហើយបានញ៉ាំងឲ្យបរិសុទ្ធហើយធ្វើឲ្យផលរផង់ហើយសិលនោះមានតម្លាភាពមានអានុភាពអាចកម្ចាត់បង់នៅពីណានៅពីឬក៏ទប់ស្កាត់នៅពីដែលបំរុងនឹងកើតក្នុងអនាគតយើងអាចនិយាយថានឹងបញ្ជៀសនៅពីព្រោះពៀមាន5ពៀមាន5ទៅហៅបញ្ចវរីពៀនេះគឺឲ្យផលតគ្នាដូចជាខ្សែនៃទឹកហូរមិនចេះដាច់ពៀដូចជាស្រមោលដែលអន្ទូលតាមផានតាមជាប់ស្រីរៈអ្នកណាធ្វើពៀតាមនឹងពៀទី1គឺការកាប់សម្លាប់ទៀតមានសត្វនេះអំពើបាបកម្មដែលកើតអំពីការប្រហារជីវិតនៅសត្វដែលមានជីវិតទោះជាសត្វនោះតូចឬក៏ធំយ៉ាងណាក៏ជាហេតុបណ្ដាលធ្វើឲ្យយើងនេះមានជំងឺដង្កាត់ច្រើនសម្បូរដោយអាពាធសម្បូរដោយរោគគីហើយឆាប់ស្លាប់អាយុខ្លីហើយពីនឹងតាមជាប់មិនមែនឲ្យផលម្ដងហើយឈប់ទេស្លាប់ពេលហ្នឹងទៅដែលសារពៀហ្នឹងមកសម្លាប់ស្លាប់ទៅដល់ពេលកើតឡើងពៀហ្នឹងតាមមកទៀតជាប់ទៀតអញ្ចឹងមនុស្សដែលមានពៀលំបាកព្រោះពៀចេះតែតាមជាប់អញ្ចឹងតោះប្រឹងប្រឹងសាងកុសលខ្លាំងណាស់ដើម្បីទប់ស្កាត់នៅពៀនោះដើម្បីកុំឲ្យពៀនឹងវាឲ្យផលនៅក្នុងកម្ពីមានកលដ្ឋទីបនីនៅត្រង់កម្មបត្តកថាដែលលោកពូលអំពីពៀនៃការកាប់សម្លាប់នឹងតាមយ៉ាងម៉េចមានអាចារ្យវិសាប្រមោកមួយនៅក្នុងនគរតកតិលានឹងជាអាចារ្យដឹកនាំព
ួកព្រាហ្មណ៍ទាំងឡាយដែលជាសិស្សគុណរបស់ខ្លួនមកពីទិសទាំង8ដល់មានសម័យថ្ងៃមួយគឺពួកព្រាហ្មណ៍មកជួបជុំគ្នាជាសិស្សជាកណាចាម្ល៉េះហើយក៏ធ្វើវិធីមួយក៏ហៅវិធីជប់លៀងក្នុងបច្ចុប្បន្នយើងហៅវិធីជប់លៀងអាចារ្យឫសានោះគាត់មិននឹងជាគិតអ្វីគាត់គិតថាមានភឿមកម្ដងម្ដងអញ្ចឹងគួរតែធ្វើនៅមហោមហាឲ្យមានជាតិជាបណៃស័កមានសាច់មានអីម្ល៉េះហើយមិនសំឡងទៅមិនឃើញមានដុំសាច់ពីណានឹកឃើញថាតើតែសម្រាប់ឈាមរបស់ខ្លួនមួយដើម្បីយកសាច់មកស្លមកអាំងមកដុតតម្រូវការតាមចំណងចូលចិត្តនៃការទទួលភ្ញៀវពេលនោះប្រកណ្ណាសាធុជនពុទ្ធបរិស័ទទាំងឡាយពេលដែលអាចារ្យនោះកាន់កំបិតទៅប្រារព្ធដើម្បីនឹងសម្រាប់ឈាមនោះឈាមនឹងក៏សោចហើយត្រឡប់ជាយំវិញនៅក្នុងកាហ្វេលោកបានពោលថានៅក្នុងសម័យនោះគឺសត្វនឹងចេះនិយាយពោលភាសាជាមនុស្សពេលនោះឯងអាចារ្យក៏សួរថាហេតុអីបានជាជាមឯងសោយហើយត្រឡប់ទៅជាយំវិញតើអ្នកភ័យព្រួយនឹងសេចក្តីស្លាប់ឬព្រោះអ្នកជាសត្វដែលយើងចិញ្ចឹមពេលនេះយើងត្រូវការសម្រាប់អ្នកយកសាច់អ្នកទៅបរិភោគក្តារធ្វើជាអាហារសម្រាប់ទទួលភ្ញៀវព្រាហ្មណ៍នោះបាននិយាយតបតនឹងព្រាហ្មណ៍ដែលជាអាចារ្យដែលជាម្ចាស់នៃខ្លួនថាខ្ញុំដែលសោយខ្ញុំសោយនោះព្រោះខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំជាបុគ្គលមានទីជាសត្វមានទីអំពីអតីតជាតិមកខ្ញុំចំណាំបានខ្ញុំចាំជាតិចាដើមឡើយខ្ញុំក៏ជាអាចារ្យដូចជាអ្នកដែរហើយមានការទទួលភ្ញៀវជប់លៀងដូចជាលោកអាចារ្យអញ្ចឹងនៅក្នុងសម័យនោះខ្ញុំបានសម្រាប់ជាមួយដើម្បីយកអាហារទៅជប់លៀងពីវរានេះហើយលោកអាចារ្យដែលធ្វើឲ្យខ្ញុំស្លាប់បៃហោងអស់499ជាតិហើយជាតិនេះជាជាតិទី500ដែលជាជាតិទីបញ្ចប់នៃពីរបស់ខ្ញុំខ្ញុំតើជាសត្វណាក៏ដោយក៏ខ្ញុំទៅតែស្លាប់ដោយកបកតកគ្រប់ទីជាតិគេកាត់ក្បាលគ្រប់ទីជាតិបើគ្មានគេកាត់ក្បាលក៏គង់តែមានហេតុអីមួយឲ្យក្បាលខ្ញុំដាច់ដែរទៅជានៅក្នុងថ្ងៃនេះបើសិនជាអ្នកមិនសម្លាប់ខ្ញុំក៏ខ្ញុំគង់តែស្លាប់នៅក្នុងថ្ងៃនេះដូចមិនខានហើយដែលខ្ញុំអថាខ្ញុំវាផុតទុកខ្ញុំវាផុតទុកហើយតើខ្ញុំយំអាណិតអ្នកឯងនឹងវិញទេខ្ញុំជាសត្វមានទីត្រូវគេសម្លាប់500ជាតិរីឯអ្នកជាអ្នកចម្លងពីខ្ញុំតើដាក់ខ្លួនអ្នកមិនទាន់មានទីទេប៉ុន្តែបើសិនជាអ្នកសម្លាប់ខ្ញុំអ្នកឯងផ្លែតើគេកាត់ក្បាលដូចជាខ្ញុំដែរនឹងវាត្រឡប់ទៅវិញខ្ញុំផុតតែពេលទៅជាប់នឹងឯងម្ដងអញ្ចឹងនឹងឯងគិតមើលទៅនឹងឯងសម្លាប់ខ្ញុំក៏សម្លាប់ទៅខ្ញុំក្រំតែបញ្យលអ្នកអំពីរឿងការពិតនៃការសម្លាប់នេះទៅនោះប្រកាសណាសាធុជនលោកអាចារ្យពិសាប្រម៉ោកការបលឺសូរសម្លេងជាមនិយាយភាសានេះ
ក៏កើតនៅស្ដីភ័យខ្លាចរន្ធត់ញាប់ញ័រនិងពីវរៈដែលគេត្រូវកាត់ក្បាលដោយជារូបជាមក៏ផ្អាកបញ្ចប់នៃការកាត់សម្លាប់ຕົកចិត្តមានអវ័យក៏មានតែចុះក្នុងវិធីជប់លៀងនេះនិយាយអំពីសត្វជាមនោះបន្តអំពីចេញពីការប្រឹក្សាវែកញែកពីកម្មផលជាមួយនឹងអាចារ្យសាប្រម៉ោធ្វើដំណើរទៅពេលនោះផ្ទះបាញ់នេះខ្ចោលព្រៀងធានផ្ទះបាញ់ដុំថ្មមួយហើយដុំថ្មនោះវាស្រួយដូចជាមុខកំបិតបើវើមកមកចង់កកជៀមដាច់ប៉ັດស្លាប់ភ្លាមមួយរំពេចទៅណាអញ្ចឹងបានន័យថាពីនេះបើទៅជាញៀនមនុស្សសំឡងក៏ធម្មជាតិសំឡងដែរខាត់បណ្ដាលធ្វើយ៉ាងម៉េចឲ្យទៅស្លាប់ដែលនេះជាផលនៃកម្មដែលខ្លួនបានធ្វើហើយនេះរឿងពៀននឹងចឹងណាពៀនហើយពៀននេះតើយើងអាចត្រូវកម្ចាត់បានដោយអីគឺដោយសារការរសាសិលដោយសារសិលហ្នឹងឯងបើអត់មានសិលលៀបទុកមិនជាប់ទេដោយសារគុណធម៌ហើយដែលបញ្ចប់តើបញ្ចប់គ្រប់ទល់សិលនឹងកំឲ្យស្លាប់តែអីថាអត់ទេស្លាប់នៅស្លាប់ណាពោលធ្វើហើយប៉ុន្តែសិលសមាធិបញ្ញានេះអាចចិត្តយងធ្វើឲ្យចិត្តខ្លីបញ្ចប់នៃការស្លាប់បែបនេះមិនឲ្យគ្រប់ពេលវេលាមិនឲ្យវែងទេតែជាស្លាប់ជាមួយរួចដោយរឿងប្រមោគលៀននឹងញាតិយមពិចារណាអំពីរឿងព្រះមហាមោគលានព្រះមហាមោគលានជាអកតាវៈឆ្វេងរបស់ព្រះដ៏មានឫទ្ធិនៃយើងហើយអេតកៈខੰរិទ្ធអធិវិធិរិទ្ធខ្លះខុសហើយជ្រែកទឹកជ្រែកដីទៅដល់ណាក៏មោគលានទៅដល់ហើយវិជ្ជាយន្តតារបស់ទេវតានៅឋានតាវសង្ឃមោគលានគ្រាន់តែចិត្តតែមានជើងទីវិលទេវតាប្រមាណប៉ើងចេញវាផ្សារទាំងអស់មោគលានអាចមានអានុភាពដល់ម្លេះលើកឈរនៅលើខ្យល់ហើយដៃម្ខាងចាប់ផែនដីពីភពលោកដៃម្ខាងលាធ្វើឲ្យស្ិនពីភពលោកហើយយកសត្វយកមនុស្សម្នាមកដាក់នៅលើដៃរបស់ខ្លួនហើយអាចចាប់បង្វិលផែនដីឲ្យវិលបានតែរិទ្ធិប៉ុណ្ណឹងទីបំផុតស្ទុះមិនរួចនឹងវាទេដល់ពេលថ្ងៃអស់អាយុហើយលោកជាប្រារហន្តហើយប្រខៃណាសោកលើប្រគងចំសានៅកាលៈសាលាពេលនោះឯងក្រុមចោល500ដែលស៊ីឈ្នួលពួកអន្តរដ្ឋីអ្នកពៀនឹងចឹងវាបណ្ដាលឲ្យគេនឹកឃើញពេលឈ្មោះពួកអន្តរថៃព្រោះពួកអន្តរថៃពួកនិគុនវាគិតថាសាសនាសំសាសនាពុទ្ធហ្នឹងដែលវាខ្លាំងហ្នឹងដែលថាក្រុមអ្នកមានរិទ្ធអញ្ចឹងគឺមោគលានហ្នឹងឯងមានរិទ្ធបើមិនជាពួកយើងសម្លាប់តែមោគលានបានសាសនាពុទ្ធធ្លាក់ចុះហើយថយថមថយអស់កម្លាំងពេលនោះក៏ជួលចោល500ទៅពាត់សម្លាប់គិតទៅពាត់ដល់12ដង
វត្តលើកទី1ពមុខកលៀងគ្រាន់តែឃើញចោល500ពាត់ចិត្តឈឹងនឹកឃើញតែអីអត់ស្មានដែលដើមមានកំហុសមានរឿងមានរ៉ាវអីជាមួយនឹងក្រុមចោលទេហេតុអីបានចោលទាំងអស់ហ្នឹងចូលចិត្តមកពាត់អញ្ចឹងបើចឹងត្រូវឈៀសខ្លួនទីពាត់ចិត្តលោកចាំលោកចូលកម្មសមាធិញ៉ាំអធិវធិចេញតាមហ៊ុនសោតបាត់អត់ទេយើងប្រហោងទៅណាផ្លោច្បាប់លើកទីម្ដងទៀតចេញតាមហោជាងច្បាប់ដល់លើកទី3ទៅថាមួយខែម្ដងលើកទី3ខែកដិតនេះខែដឹងនេះខែហ្នឹងចឹងចៅគាត់ចិត្តឈឹងទៀតគិតថាមនុស្សយើងវាគ្មានហេតុគ្មានវិច័យវាមិនដែរការរឿងអញ្ចឹងចឹងណហើយកំអាតន់ចេតនាចូលកាន់សមាធិញ៉ាំងស្បពេលនិវស្ថានស្ពេវិជាតាមមានរឿងអីបានចោលគាត់បច្ចុប្បន្នចិត្តល្អមែនតែអតីតជាតិក្រែងមិនល្អប្រារហន្តទាំងឡាយមិនគប្បីខ្លាចស្លាប់ហើយមិនគប្បីគេចចេញអំពីទាដែលជាផលនៃអំពើរបស់ខ្លួនឡើយដល់ពេលលោកពិចារណាទៅឃើញអជាតិមុនសម្រាប់មេដាបេតាកាលនោះមានសេចក្តីក្នុងកាពីបានបញ្ជាក់ថាប្រមុខកលៀនកើតជាមនុស្សមេដាបេតាក្នុងសម័យនោះខ្វាក់ភ្នែកទាំងគូឲ្យខ្វាក់ទាំងពីរនេះមើលអីមិនឃើញទេហើយមេដាប្រមុខកលៀននេះឯងតែងតែមានកិច្ចរងាត់បម្រើមេដានិងបេតានៅក្នុងផ្ទះរដ្ឋាភិបាលនំស្រីយូរទៅមេត្តាបៃតាអនុកូនក៏និយាយកូនឲ្យមានភរិយាហើយម្ដងជាពីរដងកូនក៏ព្រមទៅដល់ស្រីពីដឹងស្រីមានរូបល្អតែមានកម្រិតមិនសូវល្អបានមកធ្វើជាកូនប្រសាបំរើមេត្តាបៃតាក្ដីមិនយូរប្រមាណកើតចិត្តធុញត្រង់នឹងមនុស្សខ្វាក់ប៉ុន្តែគាត់ស្អាតទេគាត់ខ្វាក់ផ្នែកណែប៉ុន្តែគាត់ស្អាតអត់មានឲ្យកូននឹងពិបាកទេប៉ុន្តែកូននឹងវធុញនឹងចាស់តែផ្សេងងឹតទៅក៏ប្រើវិធីយោញុំបបាច់បំបាក់រហូតឲ្យស្ដីនោះយកមេដាមេដាទៅសម្រាប់ចោលទៅម្ល៉េះឲ្យប្រើតិចប្រើកលតួយ៉ាងមានពេលខ្លះយកបបោមកចាក់ស្ទិញផ្ទះទាំងអស់ដល់ប្តីមកប្រាប់ថាហ្នឹងណាម៉ែឯងឪឯងវិញវាន់មើលចាក់បបោពេញផ្ទះទៅខ្លួនឯងចាក់ទេសំបកខ្ចៅចាក់ពេញផ្ទះលមួកម៉ូតចាក់ពេញផ្ទះឲ្យចេះតែថាប្រកបម៉ែហើយដល់ចឹងកូនប្រុសហ្នឹងវាស្រឡាញ់ប្រពន្ធវានោះទៅចិត្តប្រពន្ធជាប់ចិត្តនឹងប្រពន្ធងប់ងល់នឹងប្រពន្ធសក់ចិត្តដឹកមេត្តាបេតាទៅសម្លាប់ចោលដោយប្រើវិធីថាបើប៉ុនលោកឪពុកអ្នកម្ដាយស្រុកវាស្រុកយើងនៅឆ្ងាយចាំឃើញអ្នកបើចឹងសូមអ្នកទៅជាមួយកូនទៅតាមរត់បរទេសទៅដល់ស្រីធំឲ្យឪពុកកាន់ខ្សែខ្លួនឯងចុះចាក់រទេសចូលព្រៃហើយក៏ខ្លែងខ្លួនធ្វើជាចោលព្រោះគាត់មើលឃើញឡំវិញកាន់ដបងមួយហើយប្រែសំឡេងធ្វើសំឡេងឲ្យខ្លែងហើយវាយដបងសពពងដបងនឹងដបងហើយយើងអំពីមេត្តានឹងបៃតានៅពេលដែលកូនវាយសំស្ងំដោយដំបងដុតដំណំ
យ៉ាងនេះហើយក៏មិនបានគិតអំពីជីវិតរបស់ខ្លួនឡើយបានស្រីប្រាប់កូនថាអូអូមាណពកូនឥឡូវនេះចៅកំពុងតែវាយមេដាដល់បីដាព្រៃនេះចៅច្រើនណាស់កូនឯងម៉ែឪចាស់ហើយឲ្យចៅវាយសម្រាប់ទៅចុះឲ្យកូនឯងវានៅក្មេងខំប្រឹងកិច្ចកំនៅដើម្បីទៅរសារប្រពន្ធឯងនាងពីមាណពកូនដែលលឺសូរសំឡេងមេដាមេដានិយាយបែបនេះនឹកឃើញដល់អនមេដាមេដារបស់អញគេដាក់មានគុណសោះសូមបីអញវាយគាត់ប៉ុណ្្នឹងហើយគាត់គិតអត់មានគិតជីវិតគាត់ផងគាត់គិតជីវិតកូនទៅវិញអំពើដែលអញធ្វើនេះពិតជាខុសអាស្រ័យនឹងការសែកគប់និងភរិយាដ៏ឆើតមួយហើយក៏គិតខ្លួនបោះដំបងចោលគិតខ្លួនចូលព្រៃត្រឡប់មកវិញក៏មកលងលងមេដាមេដាបាទអរលោកសុកនឹងម្ដាយឥឡូវយើងរួចផុតអំពីភ័យហើយចោលទាំងឡាយវារត់ទៅអស់ហើយពីសត្វប្រើល្បិចទាំងអស់អង្គគាត់មើលឃើញហើយក៏នាំមេដាបេដាមកកាន់ស្ទះវិញតាចាស់និងយាយចាស់រស់មិនបានយូរក៏អស់អាយុទៅមាណពដែលជាកូនស្លាប់ទៅទៅចៅនៅក្នុងអវជ័យមហានរកសោយទុក្ខវេទនាទោសអនន្តរយកម្មចាប់អស់កម្មពីនោះមកមកកើតជាមនុស្សក្រំតែស្លាប់និងចោលវាយអស់99ដងហើយជាតិនេះជាជាតិទី100ណានេះពីអាចដល់500ប៉ុន្តែដល់តែពេលគាត់ធ្វើសិលសមាធិបញ្ញាខ្លាំងទៅបានសម្រេចដល់ផលទៅកាត់មិនថយកំណើតចុះមកនៅត្រឹមទី100ប៉ុន្តែជាអត់ជាវិញទេណាកណ្ដថយណាកណ្ដថយកំថាសោតតាសកទានណាគីវិជាពីអត់រួចទេនៅតែពីអញ្ចឹងប៉ុន្តែខនថាយើងបន្តជាតិនៅពេលដែលព្រះអង្គមកលៀនបានរំពឹងវិចារណាអំពីទុះកម្មពីវរានិការសម្រាប់សំបែបនេះហើយនឹកឃើញតើអនពេលនេះអាត្មាអញមិនគប្បីគិតអំពីសេចក្តីស្លាប់ឡើយជីវិតត្រូវអស់ពេលវេលាត្រូវដល់ចិត្តនេះជាចិត្តបញ្ចប់ការទទួលទាននេះក៏ទទួលបញ្ចប់ត្រឹមថ្ងៃនេះឯងមិនមានថ្ងៃក្រោយមិនមានចិត្តក្រោយតទៅទៀតឡើយប្រមុខកលៀនចូលកម្មសមាធិដកចិត្តចេញពីរូបកាយទុកឲ្យចោលវាយកំតិចទៅចុះពេលឯងក្រុមចោលពត់ចិត្តដល់ចូលសន្សំសន្សំនៃការប្រំប្រយ័ត្នដំបង4-500នៅនឹងវាយគ្រប់គ្នាបានវាយបាមកលៀនរហូតដល់ខ្ទេចចាយតាមកពីបញ្ជាក់ថាខ្ទេចរហូតដល់ឆ្អឹងណាបាក់ខ្ទេចប្រហែលនឹងមួយកំណាប់នៃក្របអង្គរបាក់អលីងហ្មងវាយវាយដូចទូកហ្មងណាវាយខ្វាយគេឲ្យហួសវិញដល់វាយឡើងទូកម៉ាត់ដូចកទូកអីយ៉ាងហើយបានយកទៅបោះនៅលើស្នាប់ព្រៃឲ្យដីកបាបបាបលើនឹងទៅនឹកឃើញថាប៉ុណ្្នឹងស្លាប់ហើយក្រុមចៅទាំងឡាយដែលជាអ្នកមកចងមកទទួលយកពីទុះអនន្តរិយកម្មនោះក៏ត្រឡប់ទៅវិញទៅនឹងសិតទទួលហើយទទួលតគ្នាដល់ពេលចៅទៅផុតព្រះមហាមុគលៀនក
ក៏បានចូលកាន់សមាធិចិត្តញ៉ាំងរាងកាយឲ្យមុតមមឲ្យមមទ្រាំឡើងវិញណាកាយតឆ្អឹងតសាច់តសាយបានទៅជាប្រមុខកលៀននោះដែរប៉ុន្តែប្រមុខកលៀនខ້ອຍនេះប្រមុខកលៀនមិនមែនដូចមុនទេណារបស់ហ្នឹងវាបាក់តិចអស់ហើយនេះគ្រាន់តែខ្សែផ្សំច្បាច់ចោះច្បាច់ឡើងឲ្យរឹងមាំល្មមតទៅថ្វាយបង្គំរបស់សាស្តាចូលកាន់ប្រេណទានបានព្រោះលោកមកតំបានលាព្រះអញ្ចឹងអាត្មាអញមកលៀនប្រេណភៀនដែលមិនតំលាព្រះមិនសមគួរទេអញ្ចឹងមុននឹងប្រេណភៀនត្រូវទៅស្វែងគុំប្រជាស្ដាដើម្បីសុំការអនុញ្ញាតអំពីព្រះអង្គចូលកាន់មហានភៀនប្រមុខលៀនចូលឈិនបឹងបាត់ទៅស្វែងគុំប្រសាស្ដាដល់ទូថាបបព្រះអង្គប្រកាសណាព្រឹទ្ធជ្រាបរឿងខ្ញុំព្រះអង្គហើយខ្ញុំប្រកាសណានិមន្តមកនេះធ្វើដំណើរមកនេះដើម្បីសុំការអនុញ្ញាតអំពីព្រះអង្គដើម្បីចូលកាន់ទៅទៀតព្រោះរៀងកាយខ្ញុំព្រះអង្គតិចខ្ទមគ្មានសេះសល់ការបានរៀងកាយនេះដែលសារអំណាចរិទ្ធរៀបចំក្រមនឹងបានធ្វើដំណើរមកស្វែងគុំព្រះអង្គដូច្នេះសូមព្រះអង្គទ្រង់មេត្តាអនុញ្ញាតដល់ទូបង្គំដើម្បីចូលកាន់ទៅទៀតពេលនោះព្រះដ៏មានឫទ្ធិលោកមិនចេះខត់ទេអញ្ចឹងពួកព្រះអង្គទ្រង់ជ្រាបដល់ហេតុផលសពគ្រប់ព្រោះតែលោកមានប្រាប់បន្ទូលថាមនីយប្រមុខលៀតបើសិនជាអ្នកមិនទាន់សម្ដែងបរិហាចាញ់ពួកនិគមទាំងឡាយនៅលើអាកាស7យប់7ថ្ងៃទេអ្នកមិនគួរប្រេមនិព្វាននៅលើថែមដីឡើយពេលនោះប្រាប់សំមហាមុខលៀតថាបបព្រះអង្គទូបង្គំនឹងថ្វាយប្រំបានចូលឈានហោះវឹងឡើងលើអាកាសពលលីហើយ7យប់7ថ្ងៃគ្មានចោះលើផែនដីម្ដងទេគ្មានឆាន់គ្មានសោយអីទាំងអស់សំដែងបរិហាគ្រប់ប្រភេទទាំងអស់ដើម្បីផ្ចាស់ចាញ់ពួកអន្តរដ្ឋីទាំងអស់ឲ្យបាក់បោខោខ្លាយក្នុងសាសនានៃព្រះអង្គកាលដោយញ្ញអធិវិធិព្រមព្រៀតផ្អើលទឹកផ្អើលដីក្នុងពិភពលោកគ្រប់7យប់7ថ្ងៃហើយព្រះមហាមុគលានក៏បានធ្វើដំណើរទៅកាន់ទីកន្លែងដែលចោលពីកំណត់ឲ្យឆ្លាំទៅរកកន្លែងនឹងវិញណាទៅរកកាលៈសាលានោះទៅដល់ព្រះអង្គមិនលំបាកឲ្យជន់ណាធ្វើក្តារមឈូសដឹកព្រះអង្គឡើយព្រះអង្គចូលកាន់សមាធិញ៉ាំងទេជោគសិនបង្កើតទៅជាភ្លើងហើយក៏ដឹកខ្លួនឯងតែម្ដងឆេះឈើមកនៅសតិចិនពុទ្ធបរិស័ទសង្ឃបរិស័ទសាវកសាវកាតំណងគ្នាធ្វើបច្ចេកដីយកអធិធិព្រះមហាមកលៀនបញ្ចុះទៅក្នុងបច្ចេកដីទុកជាសក្ការៈដល់ព្រះទេវតានៅរៀងដរាបរហូតដល់បច្ចុប្បន្នក៏យើងនៅតែមានឮថានេះជាឆ្អិនព្រះមហាមកលៀននេះលើករឿងនេះមកដើម្បីបញ្ជាក់អំពីទីទៅពួនក្នុងទឹកពួនក្នុងដីពួនក្នុងព្រៃទឹកសាលកាវល់យ៉ាងណាក៏ដោយក៏កិច្ចកែជាផុតអំពីសេចក្តីស្លាប់បានឡើយណែมันអាចជាផុតទេទៅណាក៏ពេញមួយដែរដូច្នេះហើយបានជាព្រះសម្ដែងអំពីសិលនេះឲ្យយើងប្រឹងចាំព្រោះអំពើបាបកម្មដែលកាប់សម្លាប់មិនមែនជារឿងជនណាគឺរឿងរបស់យើងផ្ទាល់ខ្លួនទីទី2លួចឆក់
ធ្វើជាមេចោលកូនចោលអ្នករួមកំណត់ជាមួយនឹងក្រុមចោលឆក់ប្លន់កាប់សម្លាប់អ្នកស្រុកយកគោយកក្របីមាន់ទាជ្រូកយកលុយយកកាក់យកមាសយកប្រាក់របស់តូចរបស់ធំដែលអ្នកស្រុកជាប្រឹងរកស៊ីចិញ្ចឹមជីវិតតាមកម្លាំងខ្មងកម្លាំងស្មាហើយឯងទៅកាប់ទៅឆក់ទៅពត់ទៅចាប់ទៅសម្លាប់ដើម្បីរឹបអូសយកសម្បត្តិរបស់គេដែលខំប្រឹងរកចាប់សំស្លាប់យកមកធ្វើជារបស់ផងខ្លួនពីពីណាពីណាស្លាប់ទៅតែកើតនរកស្ដេចអសុរកាយដេរឆានបើមកកើតជាមនុស្សក្រលំបាកវេទនាតោយ៉ាមិនចេះទៀតលវលតបាត់បង់វត្ថុធាតុលវលតខាត់ប្រយោជន៍រកស៊ីមិនមានធ្វើអីក៏ក្រដែរធ្វើអីក៏ខូចដែរលំបាកនឹងមុខលំបាកក្រៃវេទនាតោយ៉ាសពយ៉ាងនឹងពីហ្នឹងទី3កាមេសុមិឆាចារៈប្រព្រឹត្តខុសក្នុងកាមក៏ពីដែរណាមានពីកើតជាតិណាណាខ្ទើយពីកំណើតដល់ផុតពីខ្ទើយមកកើតជាមនុស្សនៅស្រុកណាសម្បូរដោយសត្រូវគេរវល់តែតាមធ្វើបាបយាយីអត់ចេះចប់ទី4ពីមុសាវាទៈនិយាយកុហកកើតនរកពេទអសុរកាយដែលប្រឆាំងមកកើតជាមនុស្សរវល់តែគេធោបោករវល់តែគេនិយាយកាច់បង្ខូចបំផ្លាស់ធ្វើឲ្យខូចកិត្តិយសឲ្យអាប់អោនគេឈ្មោះបាត់បង់សេចក្តីល្អនេះជាវាទៅនៅស្រុកណាក៏ជួបតែរឿងអញ្ចឹងទី5សូរាផឹកស្រានឹងមេរញស្លាប់ទៅកើតរូបប្រាតអសុរកាយដែលរឆានដល់មកកើតជាមនុស្សមនុស្សនោះលវលតែឡប់ឈួតល្ងីល្ងើគៀខ្លងបើសិនជាមិនពីកំណើតកើតឡើងធ្វើអីតែងទួយក៏ដល់នៅវិកលវិការៈបាត់បង់ស្មារតីដែលហេតុផ្សេងផ្សេងហើយមិនមែនមួយជាតិទេណា500ជាតិកើតតែអញ្ចឹងជួបតែអញ្ចឹងដឹងតែអញ្ចឹងដូច្នេះទុកវេទនាខ្លាំងក៏បានណារស់នៅជំរុញក្នុងសង្គមដែលប្រកបដោយពីយ៉ាងនេះបំស្លាប់នៅគេវិនិច្ឆ័យចិត្តមិនទៅចាប់ប្រពន្ធកូនគេប៉ុន្តែកាយនឹងមិនចាប់ទេវាចាំមិនពូលអង្គទីចាប់ប៉ុន្តែចិត្តខលខូចនៅតែចង់ជៀតចង់ឯចង់ចាប់របស់គេវាចាំមិននិយាយកុហកប៉ុន្តែចិត្តរបស់មានតែកំណត់ចង់ទៅនិយាយលេងសើចភូតផលកុហកអត់ប្រយោជន៍មាត់ផឹកស្រាប៉ុន្តែចិត្តផឹកស្រាណែអ្នកកាន់សើគឺកាន់តាំងចិត្តព្រោះសន់នឹងចិត្តចេតនាចេតនាហង្សិកវេសិលង្វតិមិនិពុទ្ធិកាលោកធម្មនិតិខោទាំងឡាយចេតនាគឺជាទួសិលនឹងចិត្តយើងដែលសន្សំរំវាចាក់គ្រប់សិក្ខាបទ5 8សិក្ខាបទ10នឹងឯងហៅអីហៅសិលអញ្ចឹងអ្នកកម្មសិលទាំងអស់គ្នាមានសិល5ក៏នៅនឹងសិល8ក៏នៅនឹងសិល10ក៏នៅនឹងមេត្តាខែត្រង់កម្មបត់ផងកម្មបត់ជាលបងសិលដាច់កម្មបត់ដាច់សិលបាក់អាសិលមិនដាច់តែដាច់កម្មបត់នេះមានពាក្យមានភាសាពីរម៉ាត់ណានឹងសូមបញ្ជាក់ទៅហ្នឹងសិលដាច់កម្មបត់ដាច់សិលមិនដាច់តែកម្មបត់ដាច់នេះមានពីរនឹងសិក្សាពាក្យពីរម៉ាត់នេះ
កម្មវដ្ឋគន្លងនៃអំពើនឹងលបងសល់ហើយមុននឹងដៃសល់ដៃកម្មបត្តិសិនឥឡូវសល់នឹងដែលយើងអាចដឹងថាបាច់ដែរដែលលក្ខណៈវិនិច្ឆ័យទៅលើអង្គដូចជាសល់បាណាមានអង្គ5ណាទី1សត្វមានជីវិតទី2យើងដឹងថាសត្វមានជីវិតដឹងដែរឃើញដឹងដល់អានេះហួរទី3កិតសម្ដាប់ដោយក្តិចដោយញិចដោយកាត់ដោយកាប់ដោយវាយដោយសាប់ទៅតាមសាប់ទៅធំវាចៃញិចណាទី4ជាយាមតាមសម្លាប់ទី5សត្វនឹងងាប់ទៅហើយណាអញ្ចឹងសិលនឹងមកដាច់ត្រឹមតែពេលសត្វនឹងងាប់នឹងដាច់ក្រោយនេះអញ្ចឹងវាប្រកបដោយអង្គគ្រប់កាយវិការចិត្តអីទៅព្រមអរសត្វនោះបានស្លាប់ហើយអានឹងសិលដៃកម្មបត់ហើយកម្មបត់មាន4ណាក្នុងសិលបាណាសម្លាប់ដោយខ្លួនឯងនេះទៅសម្លាប់ប្រើគេឲ្យទៅសម្លាប់ដៃមិនដល់តែវាចាទី3សេចក្តីពេញចិត្តនឹងការសម្លាប់សត្វនឹងវាចាមិនពូលកាយมันធ្វើទេប៉ុន្តែចិត្តនោះវាត្រីអរទី4និយាយទៅសារគុណនៃការសម្លាប់ឲ្យអ្នកដទៃឲ្យគេសក្ការចាហើយណែនាំទៀតណាឲ្យគេចូលចិត្តទៅកាប់សម្លាប់បែបនេះហើយបញ្ចុះបញ្ចូលគេឲ្យគេទៅជាអ្នកសម្លាប់មាន4ណាអញ្ចឹងបានន័យថាកម្មបន់ទៅអស់ហើយកណាសត្វស្លាប់ហើយស្លាប់ដោយខ្លួនឯងក្តីផើគេក្តីគាត់ស្លាប់ដោយគ្នាអញ្ចឹងគឺទៅពេញចិត្តនោះវាហួសហើយវាហួសពីពេញចិត្តទៅហើយទៅសម្លាប់ទៅហើយហើយហួសពីនិយាយនៃតសាគុណបច្ចេកបញ្ចូលហើយខ្លាចទៅជាចិត្តកោរហើយតែជាអ្នកសម្លាប់ហើយចិត្តកម្មអំពើកាត់សម្លាប់ទៅហើយអញ្ចឹងសិលក៏បដាច់កម្មបត់ក៏បដាច់កម្មបត់4ណាបាណារិបាតអតនិយទានក4កម្មមេក4មុសាក4ដូចតែគ្នាណាសត្វ4ទាំងអស់នឹងសល់ដាច់កម្មបត់ដាច់មួយទៀតកម្មបត់ដាច់តែសល់មិនដាច់ឃើញទេគឺថាបុគ្គលនឹងដាច់តែកម្មបត់ទេសល់អត់តាច់ទេតែថាបុគ្គលនឹងប្រុងប្រយ័ត្នមិនបង្ហួសដើរដើរទៅឃើញគេចាក់កកជ្រុំនេះអាហ្នឹងមិនមែនស្រួលឆ្ងាញ់ណាសអនអាហ្នឹងគេសម្លាប់ធំថាណាល្អណាបានហូបចែកនេះហូបទៅឆ្ងាញ់កម្មបត់ដាច់ហើយបាត់ដាច់ខាងណាត្រង់ព្រែកអតែมันទាន់ទៅសម្លាប់ទេបានតែឃើញនេះអញកម្មសល់មិនគួរទៅគិតអីផ្ដាស់អញ្ចេះអញ្ចឹងឈប់វិញអ្នកដាច់តែកម្មបត់ទេសល់អត់ទាន់ដាច់ទេពួកបកគលនឹងឈប់ជាប់អញ្ចឹងបើបកគលណាមួយរសារកម្មបត់មិនឲ្យដាច់សល់ងាយដាច់ហ្មងសល់ងាយដាច់ទេព្រោះកម្មបត់របងណាលបងចឹងបានចកម្មបត់មាន40អកុសល40កុសល40នឹងនៅក្នុងសភាវធម្មវិបស្សនាមិនខ្មាបញ្ចូលឆានទេខននេះចេះអស់ហើយអត់មានអីលំបាកផងបានតែមើលទៅយល់ហើយមានសពមានគ្រប់អស់ហើយច
ឹងបានន័យថាណានាប្រឹងរសាកម្មបត់មកឲ្យដាច់សិលនឹងបោះសរហើយតាកម្មបត់គេមិនដាច់ព្រោះថានៅមាត្រាណាមួយហើយទាំង40គឺសិលគេបរិសុទ្ធមកមិនភ័យមិនព្រួយពីបាត់អញ្ចឹងនៅកម្មសិល5កម្មបត់នោះឲ្យខ្លាំងទេគិតពីកម្មបត់40នោះឲ្យខ្លាំងតែគណៈកម្មបត់មិនដែលដាច់ហើយគឺសិលគ្មានដាច់ទេនឹងដូចពាក្យអ្នកប្រាជ្ញលោកចងណាលោកចងថាបើចង់ដឹងមុខស្អាតស្អាតផ្លាស់សច្ចៈអានកច្ចៈបើចង់ដឹងមូលអានកលឹងបើចង់ដឹងត្រង់អានបតតបើចង់ដឹងតែសល់ស្អាតមិនសល់ស្អាតត្រូវព្យាយាមស្ទើរទៅលើវិន័យគឺកម្មបត្តិយើងមកយើងវលៈភួកឥឡូវយើងដឹងថាស្អាតស្អាតវលៈមិនយកចក់មកមើលដឹងណាចង់ដឹងថាមូលមើលទៅឃើញមូលចឹងហើយចង់ដឹងមូលផ្ិតយកអីមកកលឹងមកកលឹងទៅឃើញវាមូលវាអត់មូលវាទៅវែងវាស៊ីខ្លាំងស៊ីតិចហ៎ហើយចង់ដឹងត្រង់មើលឃើញត្រង់យកបន្ទាប់មកដាក់មកដឹងថាវាវិញបើចង់ដឹងស្អាតស្អាតស្អាតគិតពីកម្មបត្តិមើលមានទេមានបានឥឡូវធ្វើគេអត់ទេធ្វើគេក៏អត់ដែរអញ្ចឹងសត្វទាំងអស់នោះវាអត់ស្លាប់ផងអញមាននិយាយបច្ចេកបច្ចោបច្ចោក៏អត់ដែរអើយគួរតែមានពេញចិត្តក៏អត់ទៀតអញ្ចឹងសូមបើតែពេញចិត្តគ្មានផងបានអីទៅសម្រាប់អានេះបោះសត្វអញ្ចឹងហើយយើងចម្រើនអាណាបានស្ទេដើម្បីចងចិត្តយើងឲ្យស្ថិតនៅក្នុងកុសលចេតនាបានមួយម៉ោងក្តីកន្លះម៉ោងក្តី2ម៉ោងក្តី3ម៉ោងក្តី4ម៉ោងក្តីឲ្យស្ថិតនៅក្នុងកុសលចេតនានៅក្នុងសម័យណាដែលស្មារតីយើងរលឹកនៅដង្ហើមចេញវែងចូលវែងណាចេញវែងចូលវែងក្នុងឥរិយាបថដូចដើរឆោងអុយសតិរបស់យើងរលឹកតែចោលចេញនិងចោលចូលដូច្នេះសតិហ្នឹងគ្មានរលត់កិលេសអត់មានកើតលោភៈចង់បានទោសៈអីក្រោធំមោហៈវិញអីអត់កើតអកសលចេតនាអត់កើតអញ្ចឹងសល់យើងបរិសុទ្ធនៅក្នុងគណៈចិត្តដែលយើងកំពុងតែរលឹកបង្ហើមចេញវែងចូលវែងដល់ពេលយើងរលឹកដង្ហើមចេញវែងចូលវែងទៅយូរយូរទៅដង្ហើមចេញខ្លីចូលខ្លីតែពេលយើងក៏ប្រុងទៅជាប់ដង្ហើមចេញខ្លីចូលខ្លីម្ល៉េះហើយយើងអត់បានតែដឹកអំពីរឿងកាប់សម្លាប់អំពីលួចឆ្អែណាអត់ដូច្នេះឈ្មោះថាស្ដៅយើងបរិសុទ្ធនៅក្នុងគណៈដែលយើងដកដង្ហើមចេញខ្លីចូលខ្លីនៅពេលណាដែលយើងបានកំណត់ដឹងនៅកាយហើយបានដកដង្ហើមចេញចូលដែលស្មារតីមុតមមនៅក្នុងពេលនោះឈ្មោះថាម៉េចព្រោះតែចេតនាយើងអត់បានខ្ជិតចេញអំពីគណៈចិត្តគឺដង្ហើមផ្សេងចូលទេអញ្ចឹងចិត្តសម្លាប់គិតលួចគិតបែបមេធនខំគិតនិយាយក៏ហត់ផឹកទឹកសលឹងអេសតាមសខាបាត់ទាំងអស់ទេឈ្មោះតែបរិសុទ្ធឯងអញ្ចឹងបានតែទៅសិលបរិសុទ្ធក្នុងគណៈកងចលទី3កំណត់ដឹងនៅក្រុមចលទាំងអស់ចេញហើយដកដង្ហើមចេញដកដង្ហើមចូលដល់ពេលយើងចម្រើនខ្ចលនឹងយូរយូរយូរទៅវាស្ងប់តាមអត់ទៅអត់ទៅអត់ទៅមកទៅមកទៅស្ដាងទៅស្ដាងទៅរហូតដល់ល្អិតមកដល់ស្ងប់ឈឹងហើយខ្យល់សតិរលឹកនឹកខ្យល់ល្អិតទីទីទីនឹងវាបរិសុទ្ធអេសលេណោណាព្រោះចិត្តយើងមានបានទៅរលោភៈទោសៈមោហៈឯណាចិត្តនឹងមានបានតែគិតបញ្ញារិយ5ឯណាអត់មានបានទៅទម្លាយកម្មបត្តិឯណាអត់ម្ល៉េះហើយចិត្តនេះវាបរិសុទ្ធក្នុងគណៈចិត្តដែលរលឹកនៅដង្ហើម
ចេញចូលដែលមានសភាពល្អឥតដែរជាកងខ្យល់ទី4នេះការសន្សំបារមីសីលបារមីសំផាន់ណោនេះវិខុអ្នកពេញលេញដោយសិលអញ្ចឹងនៅពេលណាយើងតាមដានខ្យល់មួយថ្នាក់ពីរថ្នាក់បីថ្នាក់បួនថ្នាក់យើងមិនបានតែគិតសខាវត្តឯណាទេយើងគិតតែសង្ខារណាទេប៉ុន្តែសិលយើងអត់បាច់នឹងឈ្មោះថាអ្នករសាសិលអ្នកបន្ទំសិលអ្នកអប់រំសិលអ្នកចម្រើនសិលអ្នកញ៉ាំងសិលឲ្យបរិសុទ្ធសិលនឹងឯងដែលឈ្មោះថាសិលេនសុគតង្យន្តេសិលេនភុគសមតិសិលេននបតង្យន្តេសាសនាសិលំសតិយេសត្វទាំងឡាយបានកម្មសុគតេកពួរសិលបរិបូរដោយភោគៈកពួរសិលបានលោកសិនកពួរសិលព្រោះហេតុនោះសាធិជនជាសពរៈគឺព្រះអង្គលោកយាយលោកតាទាំងអស់គ្នាហ្នឹងក៏បីជំរះសិលឲ្យបានស្អាតដោយការចម្រើននៅអនាសានសេកំដាក់សរិយអរិយកា7ថ្ងៃនោះដោយព្រះអង្គសូមបួសសមិញណាអានឹងមកបន្ទុំសិល7យប់7ថ្ងៃបន្ទុំហ្នឹងជាថាបន្ទុំណាដូចស្វាយតែបន្ទុំបានលទ្ធផលទុំហើយតែទុំម៉េចស្វាយទុំផ្អែមឈ្ងុយឆ្ងាញ់បើយកទៅលក់បានចំណេញច្រើនបើហៅខ្លួនឯងផ្អែមតិចបាយបានសម្រាប់លក់ធ្វើការមានកម្លាំងកណាសិល7ថ្ងៃវត្តុំវជុរបរសន្ធត្រឡប់ទៅវិញឡើងបុណ្យឡើងស័កឡើងការងាររកទីមានបានតិចតិចនៃសាសិលទៅតាមាគេចូលចិត្តតំណងទៅតាមាគេស្រឡាញ់តំណងដែលសានិសង្សិល7ថ្ងៃដែលយើងបានមកទុំហើយដល់វត្តុំជួអញ្ចឹងគេចង់ទីគេចង់ហូបគេចង់ចែកគឺយើងមានលក្ខណៈសម្បត្តិជាបរោះត្រង់ត្រូវមានសិលស្អាតមានរកទីល្អសម្បត្តិស្ងប់ល្អគួរនឹងគេចែកចូលចូលចិត្តរយៈពាក់ក្នុងការងារអ្វីអ្វីមានសោតប៉ុណ្ណភាពក្នុងជីវិតគេតែងតែសើគ្រប់មកកថាយលោកតានេះបងនេះប្អូននេះសំរុំមែនសវតេគួរជាទីរីករាយរឹកពីក៏ល្អដំណើរអែនអន់ក៏ល្អនិយាយក៏ល្អបងបើក៏ល្អទៅមុខល្អទៅខ້ອຍក៏ល្អសំរុំមែនមានអំណត់អត់ខ្មុតយេសាល្អគួរនឹងធ្វើមេដឹកនាំរបស់យើងគួរនឹងសើគ្រប់ជឿគួរជាមិត្តជាភ័ក្រជាកល្យាណមិត្តអសលងទុំក្នុងបច្ចុប្បន្នសោយផលសិលហើយស្លាប់ទៅទៅសោយផលសិលខាងសួរទៀតតែជាតិណាមណាមានភោគសម្បត្តិទីបញ្ចប់បានទៅពេញផុតទុកនេះសិលទុំនេះហ៊ានយងបងអស់គ្នាកងតឹងបតុមមកតែណាមមួយអសារតែចែកគ្នាអានឹងហឺស្វាយចាញ់ហើយដកថ្មចាញ់ហើយហើយតើវាមិនទុំវាម៉េចវាពាក់កដាលហ៎គេហៅវាអានឹងបាយយកដាល់បាយទៅយើងស្ទើរទុំស្ទើរខ្ចីនោះហើយបកកែទេយកលក់កំដាច់ទីកុំឆ្ងាញ់ចឹងខំប្រឹងបន្ទុំសើ7ជុំ7ថ្ងៃខ្លួននៅកន្លែងនេះពីងក៏ធំសវោថ្មបន្ទុំហ៎ណាស្ងប់ស្ងាត់ស្រួលណាងាកទៅឆ្វេងស្រួលងាកទៅស្ដាំស្រួលងាកទៅមុខស្រួលងាកទៅខ້ອຍស្រួលងាកទៅលើក៏ស្រួលងាកទៅខំក៏ស្រួលស្រួលទាំងអស់ព្រោះអារម្មណ៍សត្វតែសភាសិរំអារម្មណ៍ស្មើទាំងអស់ទីស្ងប់ស្ងាត់ជ្រងំចំតួនេះស្ងប់ស្ងាត់ជ្រងំទៅតាណាក៏ជ្រងំដែរណាស្រួលណាស់ហើយខ្យល់បក់លះហៀលះហៀតជាស្រួលតមមជាទីពេញចិត្ត
អង្គុយក្នុងខោនសាសាក៏ស្រួលអង្គុយក្នុងតោក៏ស្រួលអង្គុយក្រោមដើមឈើក៏ស្រួលអង្គុយទីវាក៏ស្រួលស្រួលទាំងអស់សំណប់ណាស់អញ្ចឹងបានន័យថាសិលយាបយោមពុទ្ធវរស័ព្ទ7ថ្ងៃនឹងដល់ផុតពី7ថ្ងៃទៅសលឹងស័កចេញស័កសលឹងរោមចេញរោមសលឹងកញ្ចក់ចេញកញ្ចក់សលឹងស្មេញចេញស្មេញបានបឋមវិជ្ជាសមាបត្តិព្រមព្រមគ្នាក្នុងរយៈកាលផុតពី7ថ្ងៃទៅអញ្ចឹងប្រឹងដីដាយឆောင်းគឺនៅក្នុងដង្ហើមចេញចូលទាំងអស់ដើម្បីសន្សំនៅសិលបារមីឲ្យបានពេញលេញញ៉ាំងសមាធិញ៉ាំងបញ្ញាទៅបានអញ្ចឹងប្រឹងចម្រើនណានោះថ្នាក់ធម្មចារនោះណាទៅរៀននៅសាលានោះហើយរៀននឹងមិនខំទៅរៀននឹងរៀនឲ្យទៅទេទេរៀនឲ្យខំផងចម្រើនផុតពីពេញផុតពីខាផុតពីមើលទៅនាំហៀងគួយចម្រើនអាណាផ្សារទៅដូចគ្នាហើយខាងវងខាងលោកយាយលោកតាដែលយានរបស់ខ្ញុំរកតាស្មារតីនេះពិតមែនតែយើងអត់ប្របានប្រមោះនេះកត់ក្តារខ្ញុំមែនប៉ុន្តែធ្វើមានរៀងខ្លួនមើលទៅទៀតមើលទៅកម្មបត្តិសខាបត្តិហើយផុតពីមើលទៅនាំគ្នាអង្គុយសមាធិទៅកំណត់ហេតុសំបុកនោះនាំនេះអង្គុយសមាធិឲ្យបានព្រមព្រមគ្នាបើហើយកន្លែងអង្គុយពេញនិវត្តប្រគល់ឲ្យទាំងអស់ចង់មកអង្គុយនេះក៏បានដែរអះតើអង្គុយកន្លែងធម្មសាធិឲ្យឆ្ងាយពីមុងកទីលបន្តិចអញ្ជើញមកតែមកទាំងយប់ទាំងថ្ងៃស្មានណាក៏អញ្ជើញមកបានដែរតែតើអង្គុយទៅមានអ្វីខាឆៅអីទេអុយធម៌មែនអ្នកខ្លះអត់ទេនៅក្បែរមុងសើស្រួលនៅក្បែរមុងកទីលដូចមិនសើស្រួលសោះពីព្រោះតាអង្គុយទីងទួយហ្នឹងតាំងចញ្ញាអន្តិកដាក់ខ្នើយអាយនធូរចកេះន្តិសង្ខលឡើងនៅដល់ដាក់ទៅវាសំណុកព្រោះត្រូវស្កលលាហៀលលាហៀលយ៉ាងហ្នឹងសំណុកទៅប្រយដឹងខ្លួនឡើងមកវួនបែរទៅសំណុកឲ្យចាំព្រឹកអស់មួយថ្ងៃមួយល្ងាចទៅចាំព្រឹកណាបងណាតាមតូបអីទេនៅមានស្អែកទៀតអញ្ចឹងព្រឹកនេះឲ្យចាំយ៉ាងកេងទៅឲ្យចិត្តខ្លួនអត់ទៅវិញទេណាចេះតែបញ្ជូនចិត្តខ្ជិលនឹងចេះតែចម្រើនឡើងមកហូតវាយកមួយថ្ងៃអត់បានអីទេអញ្ចឹងអត់ទេវថាចេះខោព្រះលោកពូចេះលោកថាបើអង្គុយល្ងុយដេកកុំអង្គុយខោបដើរមកដើរមកអង្គុយក្រៅចេញមកក្រៅវិញកុំនៅនោះហើយមកដល់ក្រៅទីខំសៀកុំមករកកន្លែងផ្អែកអត់បានទេផ្អែកហ្នឹងកណិកណិទៅឡើយវាស្រួលឡាដាក់អញ្ចឹងទៅហ្នឹងស្រួលដែរហ្នឹងឲ្យត្រូវខ្ចោលឲ្យហៀលហៀលទៅឲ្យសពេតហ្នឹងបង្ហើមចេញចូលហ្នឹងគឺឆាប់ដល់ងុយដីផលិតណាស្ងប់ស្ងប់ដល់ហ្នឹងឥឡូវអញ្ចឹងត្រង់ធ្វើដាក់បងបាញ់ត្រង់លេខកដាវៀលអញ្ចឹងអុយល្អណាស់ដូចអត់មានមុខទៀតណាប្រហែលថ្ងៃនេះសង្កេតទៅអត់មានមុខទេអង្គុយស្រួលមែនទែនណាថ្ងៃដូចយប់យប់ដូចថ្ងៃអញ្ចឹងខ្ញុំកណារស្មារតីសង្ឃឹមសង្ឃឹមដល់ព្រះអង្គក្នុង7ថ្ងៃនេះកណារចង់និយាយតិចនិយាយតិចហើយឲ្យធ្វើច្រើនវិញគឺថាយើងបាញ់និយាយជាមួយគ្នាអីរាល់ម៉ោងរាល់ពេលនេះយើងជុំគ្នានិយាយទេសនាម្ដងបញ្យលឲ្យបកធរយើងទៅប៉ុន្តែទៅអនុវត្តឲ្យបានច្រើនធ្វើឲ្យបានច្រើនសង្វាតប្រងអនុវត្តឲ្យបានច្រើនយើងមកធ្វើសមាធិហ្នឹងណាវាប្រហាក់ប្រហែលគ្នានឹងយើងទៅរកមាសប្រាក់នៅបរប៉ៃលិនទៅជីកត្បូងណានាល្អឯងជីកតាមរត់ទៅឆាប់បានណានាមិនល្អឯងទេក៏អត់យ៉ាងណាមិញសមាធិកណ្ដាល
កណ្ណាយើងប្រឹងសងំយូរយូរចិត្តកណ្ណបោសតទៅបោសតទៅចិត្តទៅលូតខ្វាក់ខ្លួនចាស់ម្ដងហើយខ្លួននឹងតាមមួយភ្នែននេះនៅពេលណាដែលយើងទៅទុំសិលនឹងទុំមួយភ្នែនខែមួយភ្នែនមួយសែនខែមួយសែនទឹកថ្ងៃយប់ទឹកថ្ងៃយប់ដល់បោះទុំមកឲ្យចំហាយភៀងដោយខ្មុំឲ្យក្បាលទឹកដែលកាត់ព្រៃភៀងមកមកដល់តែមានខ្មុំណាគឺសិលនឹងឲ្យចំហាយគឺចេញពន្លឺព្រាលព្រាលភ្លឺភ្លឺទៅមើលយូរយូរសត្វតែភ្លឺចាស់ដូចជាទៀងម៉ាំងសង់មួយមនៅទៅមុខទៅភ្លឺអស់ហ្មងមើលឃើញមកតប់មើលឃើញនឹងអស់ឡោដល់នឹងខ្លាំមើលឃើញដៃអណៃមើលឃើញមិនដឹងស្មិចមើលឃើញស្បូវហ្អអីដៃអណៃហ្អអញ្ញាវោកទេនេះបានអ្នកខ្លះខ្វាក់ទៅមើលឃើញមកតប់មើលឃើញមកវត្តភ្លឺទាំងអស់មើលឃើញទៅហៀមើលឃើញស្រះមើលឃើញអីដូចយើងបើកភ្នែកមើលចឹងដល់ពេលចាក់ខោកាត់ឡើងអញ្ចឹងបានដល់ព្រះអង្គនិយាយតាប្រឹងទៅណាយើងមកនេះគឺយើងមកប្រឹងទាំងអស់គ្នាហើយអត់មានលវលធ្វើអីក្រៅអំពីប្រឹងទេគឺដឹងដល់ពីប្រលប់ឡើងគឺហោកន្លែងគ្រប់ប្រណិប័តរៀងរៀងខ្លួនទៅបើថាតោបណាទៀតទេយើងចាញ់ហើយមើលកន្លែងមើលនេះទេខ្លាចអស់មកមួយមកនេះក្នុងពុទ្ធមន្តព្រះបើថាអត់មានភ្លៀងធ្លាក់ទេបើយើងស្រួលទេស្ងាត់ស្ងាត់អញ្ចឹងណោះណោះនៅកន្លែងស្ទះត្រង់មួយចលិននោះយកបកគោលយកចំបកគោលទៅចងវងឯងប្រឹកកាកទីលប៉ាត់អង្គុយមកស្ទះហ្មងអង្គុយយូរយ៉ាងទៅចាញ់តែក្រមហ្នឹងម៉ោង9 10សុំទៅកន្លែងល្អណាស់នោះល្អផលឯណោះកន្លែងចងវងមានស្ទះត្បងយកទៅបកគោលមកខាងមកដល់តែប៉ុណ្ណេះទេចងនឹងអានឯងនឹងប្រកាន់ដៃស្ទះហ្នឹងទៀងខ្វាក់ហ្មងគួយរំភើយចេញទៅជាខំចេញទៅជាខំសរសើរជាងនៅក្បែរជើងមុងខាងតោកណាវាថាទុកទល់មិនស្នះបើអាស្មាយល់ថាបានខ្លះដែរមិនមែនថាអត់បានទេប៉ុន្តែដូចចាញ់ល្ងុយដេកច្រើនដែរជាងចាញ់អញ្ចឹងសូមប្រគល់កន្លែងឲ្យហើយក្នុងរបងទាំងអស់កន្លែងតាទៅនងចុះណាឥឡូវនេះយើងឃើញបរិស្ថានមួយល្អណាស់គឺស្រះស្រះហ្នឹងគឺល្មមហ្មងយើងមកទៅចងបើថាមានមូវអត់មូវទេចាក៏ទៀងអង្គុយពេនភ្នែនសមាធិហើយចេញពីសមាធិទៅក្រមបានទីភ្នែនឡប់វិញទៅទៅផ្លុកគ្នាម្ដងពីព្រោះនោះវាលវាលហើយស្មើឆាញ់ទៀតថ្មចាក់សាហើយកន្លែងនោះហ្នឹងដែរសម្រាប់ឲ្យដែលបកើតកន្លែងនោះគឺជាកន្លែងសម្រាប់ឲ្យលោកតាលោកយាយប្រសំចង្ក្រមពេលជាពិសេសចង្ក្រមពេលយប់នោះមកត្រង់មកពូព្រះលោកសម្ដែងថាបកធម្មយាមពីម៉ោង6ដល់ម៉ោង10ចង់ក្រមនឹងអង្គុយម៉ោង10ចូលដំណេកម៉ោង2ដល់ម៉ោង6ចង់ក្រមនឹងអង្គុយនោះខ្លែងចង់ក្រមនឹងអង្គុយល្មមមកណាល្មមដីមកជុំចង់500ម៉ែត្រហើយនៅកន្លែងស្ងប់ស្ងាត់ស្រួលណាស់ព្រះអង្គនឹងខំប្រឹងទៅមកដល់ត្រង់ហើយគឺមានអីខ្លាំងពីយើងបានធាត់ទេហើយក្នុងឆ្នាំនេះទី3ខែនេះសង្ឃឹមថានឹងបានធាត់ជាន់ខ្ពស់ដែលតាមអំណាចបានទី1បានព្រៃស្ងាត់មិនកើតចំពាក់អីក្នុងអារម្មណ៍ហើយទី2បានស្ដាប់ធម៌ជួយជំនួយកៅទី3ងាយបដិបត្តិអត់មានអាណារំខានគឺស្រួលចិត្តស្រួលកំណត់មក2ថ្ងៃ3ថ្ងៃគឺមានប្រយោជន៍ទាំងអស់មានប្រយោជន៍ទៅធ្វើធននេះ3ថ្ងៃស្មើនឹង3អាទិត្យ3ខែនេះស្មើនៅក្នុងពេជ្របេតិកសាមើល
នៅភ្នំពេញមកអាទិត្យស្មើនេះមួយថ្ងៃឯងដែលទីប្រឹងពង្រឹតទាំងថ្ងៃហើយវល់កង់ចាក់រហូតស្បែកគេនៅក្នុងដង្ហើមផ្សេងចូលគេអត់មានរវល់ទាំងអស់មកយកមកថ្ងៃស្មើនៅភ្នំពេញមកអាទិត្យ3ថ្ងៃស្មើនៅ3អាទិត្យប៉ុន្តែគុណធម៌ដែលបង្កើតឡើងណាស់ខ្លាំងព្រោះយើងយកពាក្យគេហៅថាកលែងអំណោយផលអញ្ចឹងសូមបញ្ចប់នៅបទធម៌ក្នុងប៉ុណ្ណេះអលក្ខណៈអលក្ខណៈបណ្ដាស្មារតីសំបញ្ជាអំពីចម្រើនអនាបាមុនធម៌ដែលធំជាងគេគឺសតិស្មារតីមកធ្វើយ៉ាងម៉េចឲ្យស្មារតីយើងនេះតោងខ្យល់ឲ្យជាប់គ្រប់វិរៈខ្យល់ចុះនិងខ្យល់ឡើងសំខាន់តដល់ណាអត់មានសំខាន់អីទេជាណាប៉ាន់ទេគឺថាយើងមិនបាច់ចាំពិចារណាច្រើនមិនបាច់ចាំគិតស្អីច្រើនគឺថាដល់ពេលចាប់ជាមើលណាប៉ាគឺយកចិត្តយើងឡើងតោងខ្យល់មកនឹករកខ្យល់រលឹកខ្យល់ដង្ហើមទៅដង្ហើមចូលអានោះគឺជាវិធីឆាប់ហើយបើសិនជាតោងមិនជាប់អោកន្លែងនៅតោងអត់ជាប់ទេចង្អោទីតាំងរបស់ខ្យល់អោទីតាំងរបស់ចិត្តតាមអត់ជាប់នឹកទៅខុយអញ្ចឹងអោទីតាំងអញ្ចឹងនៅពេលណាប្រារព្ធក្នុងចំណានអាបានទេយកចិត្តមកដាក់ក្នុងទ្រូងព្រឹកយកអណ្ដាតជុលទើតជើងថ្មីខាងលើចូលចឹងហើយខំថ្មីក្រប់យកចិត្តចូលក្នុងទ្រូងហើយអត់ដង្ហើមអណ្ដាតចូលជើងថ្មីខាងលើខំថ្មីយកចិត្តនៅក្នុងទ្រូងហើយអត់ដង្ហើមមកសទោឲ្យចិត្តនឹងមូលខ្លាញ់នៅក្នុងទ្រូងហ្នឹងនឹងទីតាំងដំកល់ចិត្តមនោបងចិត្តដល់ឡពេលចិត្តនឹងវានៅស្ងៀមហើយបានយើងរកទីតាំងនៃខ្យល់ដកដង្ហើមចេញដកដង្ហើមចូលនឹកខ្យល់ចាប់ពីផ្សិតមកទើងធំនេះយ៉ាងស្បៃយើងចូលចូលក្នុងខ្យល់ចេញចូលចូលនៅក្នុងទ្រូងក្នុងពោះនឹងកន្លែងដែលយើងធ្វើគិតណាអញ្ចឹងវាចំណុចទីនឹងសំខាន់ប្រារព្ធមើលណាតាស្ងៀមប្រមូលចិត្តដាក់ក្នុងទ្រូងអណ្ដាតទៅជន់ថ្មីខាងលើខំថ្មីយកចិត្តដាក់ក្នុងទ្រូងអត់ដង្ហើមដើម្បីឲ្យចិត្តមូលខ្លាញ់ដល់ចិត្តមូលខ្លាញ់ហើយបានចាប់រលឹកដង្ហើមចេញចូលគឺយកសតិហ្នឹងមកសកនៅក្នុងផ្សិតឲ្យក្នុងទ្រូងនេះប្រវាយហ្នឹងមកច្រឡោះប៉ុណ្ណឹងរលឹកក្នុងហ្នឹងហ្មងពេលណាចេញក៏នៅក្នុងហ្នឹងពេលណាចូលក៏នៅក្នុងហ្នឹងហើយកុំរវល់លើរវល់ចុងជើងរវល់ក្បាលទាំងអស់អត់ហើយចេះដោះវែងមួយដឹងត្រឹមអញ្ចឹងបានន័យថាខ្យល់ហ្នឹងវាវែងទៅវាឡើងទៅទៅហើយដល់ចោះទៅវាចុងជើងក៏ប៉ិនមែនហើយប៉ុន្តែស្មារតីយើងយកមករលឹកនៅត្រង់ត្រង់ហើយនឹងស្ទឹកច្រឡោះប៉ុណ្ណឹងកាត់តន់ទេហ៎នេះតាល្បងនឹងហាត់បងអស់គ្នាឥឡូវអ្នកចម្រើនអាការៈ32នេះចម្រើនអាការៈ32ទី1ត្រូវទន្ទឹងអាការៈទាំង32ឲ្យចាំមាត់ទៅទីទន្ទឹង
នឹងឲ្យសោតចាំមកទៅទេនឹងមកសោរមកចោតស្មៃស្មៃសាច់សាច់ស្អងខូននឹងចាំលេងអសោប្រែរហូតសោស្មៃយើងមកយកបល័យឯងទៅរមងសក់រងបកស្មិញស្បែកសាច់សាច់ឆ្អឹងខ្លួននឹងចាំតម្រង់ផាសតាមវាបេះដូងខ្លាំងយកកាហ្វេស្ទួតរវាងទៅរវាងធម្មហាថ្មីអាចចាប់សម្បត្តិផ្លែស្ទួតជាមយកខ្លាញ់ខាត់ទឹកណែខ្លាញ់រឿតឹងងាត់ទៅសម្បត្តិទាំងអស់ទាំងម៉ូតចាំចឹងហ្មងហើយបរិកម្មសក់រងបកស្មិញស្បែកចាំហត់ដល់ទាំងម៉ូតបរិកម្មណាយកចិត្តមកដាក់ក្នុងផ្សិតបរិកម្មហ្នឹងណាដល់ហើយបរកម្មនឹងពោះនឹងដាក់ជំនឿអក្សរតាកាហ្វេចាប់បរកម្មនឹងនៅក្នុងពោះឯខ្សត់ទៅចាហើយកន្លែងនឹងទៅហៅបាបក្រោមនៃខ្យល់កណាដល់ចិត្តយើងយកទៅដាក់ក្នុងផ្សិតចាប់ជំនឿសោរងទៅខ្លួនស្បែកខ្យល់ពួយខ្យល់បូមឡើងមកនេះខ្យល់នៅបាតខាងក្រោមឡើងមកឡើងដូចយើងទម្លាក់ប្រកគ្រោះទម្លាក់គ្រោះព្រោះចូលចិត្តចិត្តគេឡើងគេឡើងចេញចេញផលផលផលថែមគ្រោះអញ្ចឹងតែចេញចេញយ៉ាងណាមិញនៅពេលណាដែលចិត្តយើងបរិកម្មសោរងវិចារស្មិញស្បែករហូតដល់ទឹកម៉ូតនៅក្នុងពោះខ្យល់ត្រូវបូមឡើងកុំរវល់បើខ្យល់ឡើងកុំរវល់ចិត្តតែបរិកម្មបរិកម្មសោរងវិចារស្មិញស្បែករហូតទឹកម៉ូតកុំឲ្យភ្លេចស្មារតីខ្យល់នឹងវត្តន្តនាតឹងទៅវាអីអីទៅវាណែនណែនទៅកុំគិតគិតតបរកម្មតែប៉ុណ្ណឹងគឺចប់ដល់តនេះបរកម្មតឃើញតឃើញសក់រោមកចោតស្មែងស្បែកមកបើមិនឃើញសក់រោមកចោតស្មែងស្បែកទេក៏ឃើញពន្លឺឃើញលៀងក្អមសឬក៏ឃើញរូបតិចរូបច្រើនរូបប្រមាណមិនដាល់រូបល្អរូបអាក្រក់អានឹងចាំមកតបតាន់នេះអ្នកជំនាញការនេះកត់មិញហ្នឹងរឿងរៀងខ្លួនណាអ្នកអនាបាស្ដាប់រៀងខ្លួនអ្នកអក្សរស្ដាប់រៀងខ្លួនឥឡូវអ្នកជំនាញកសិនមិនសិនចិនម្ដងកុំឲ្យចិត្តរៀងងាយច្រើនក្នុងមួយអាទិត្យនឹងយកតែកសិនមួយឯងហើយនិយាយណាយកតែកសិនមួយឯងមកទឹកហ្នឹងឥឡូវយកអបោមកកាត់នឹងសាក់លងអបោមកអបោមានទីកន្លែងអបោនៅក្នុងព្រះអបោនៅក្នុងស្ដលគេចំណមិនដល់ចំណអបោផ្សេងអត់ដូចអក្សរសាស្ត្រពីទេអត់ដូចអណាបាទេគឺចាក់ខោវិស័យស្រីស្ដលទៅពីមុខឬក៏ចាក់ព្រះនៅពីមុខស្លាប់មកស្ដាប់ស្ដាប់យកចិត្តនឹងមកណាស្ដាប់ចលងចិត្តចំណាំចិត្តនឹងមកស្មិចបរកម្មចិត្ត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 ស្មិចទៅឃើញទេឃើញចិត្តទេអត់បើវិញនឹងលែងចិត្តអានេះអត់ទេរូបក្នុងលែងចិត្តចិត្តរូបកាយសុទ្ធមកគឺចិត្តយើងចេញទៅក្រៅរបស់អត់មានចិត្តថាតកល់នៅក្នុងក្បាលតកល់ក្នុងទ្រូងតកល់ក្នុងពោះអត់ទេអត់ទេគឺយកចិត្តនឹងទៅផ្ដិតនឹងពណ៌ទឹកខាងក្រៅតែអត់ពិចារណាអំពីទឹកទេគ្រាន់តែផ្ដិតយកពណ៌ទឹក
គាត់ថាផ្ដិតយកគាត់ទឹកទេបាទចំណាំមើលគាត់ទឹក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 ខ្មិចបើមើលចឹងខ្មិចចំណាំទឹកនឹងមិនឃើញបើបើខ្មិចទៅល្ងិតឈឹងមើលមិនឃើញបើទៀតបើទៀតហើយបរិកម្មទឹកទឹកចឹងទៅរហូតដល់ខ្មិចទៅឃើញទឹកណាមកទៅឃើញសំណល់ទឹកចឹងបរិកម្មទឹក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 បរិកម្មយូរយូរយូររហូតដល់កើតកើតនិមិត្តទឹកនឹងចេញមកបណ្ដោយតាមបានអីយាយអឺនេះបងចំណឹងកសិនស្មានដូចគ្នាទឹកដូចគ្នាមកទឹកនឹងនេះចំណឹងកសិនទឹកដូចគ្នាអង្គចិនណាចំណឹងកសិនណា